រដ្ឋបាលខេត្តព្រះសីហនុសម្រេចបង្កើតគណៈកម្មការត្រួតពិនិត្យការងារសាងសង់និងសំណង់បុរីដើម្បីធានាការគ្រប់គ្រងសំណង់គ្រប់ប្រភេទឲ្យមានភាពប្រសើរឡើងនៅរសៀលថ្ងៃអង្គារ10កើតខែស្រាប់ឆ្នាំចពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី21ខែសីហាឆ្នាំ2018រដ្ឋបាលខេត្តបើកកិច្ចប្រជុំស្តីពីការបង្កើតគណៈកម្មការត្រួតពិនិត្យការងារសាងសង់សំណង់បុរីនៅខេត្តព្រះសីហនុក្រោមការដឹកនាំដោយឯកឧត្តមអភិបាលខេត្តព្រះសីហនុនិងមានការចូលរួមពីមន្ត្រីអង្គភាពពាក់ព័ន្ធនិងអាជ្ញាធរក្នុងស្រុកផងដែរគោលបំណងនៃកិច្ចផ្តោតសំខាន់លើការពង្រឹងការគ្រប់គ្រងសំណង់ដែលបាននិងកំពុងរីកដុះដាលយ៉ាងគំហុកនៅខេត្តព្រះសីហនុនារយៈកាលថ្មីថ្មីនេះឲ្យមានប្រសិទ្ធភាពខ្ពស់ដើម្បីធានាសុភ័ណភាពក្រុងព្រះសីហនុផងនិងពិភាក្សារកគន្លឹះដោះស្រាយបញ្ហាមួយចំនួនសម្ដៅការបន្ថយការមិនសប្បាយចិត្តរបស់ប្រជាពលរដ្ឋជាម្ចាស់សំណង់ទាំងឡាយងារពេលបច្ចុប្បន្ននេះផងដែររយៈកាលចុងក្រោយនេះសំណង់នៅខេត្តព្រះសីហនុកំពុងរីកដុះដាលយ៉ាងគំហុកទន្ទឹមនោះក៏កើតមាននៅបញ្ហាប្រឈមមួយចំនួនផងដែរនៅក្នុងសំណង់ខ្លះมันបានស្នើសុំច្បាប់ការអនុញ្ញាតសំណង់ខ្លះមានច្បាប់តែសាងសង់มันស្របតាមលក្ខណៈស្ថាបត្យកម្មសំណង់ខ្លះទៀតរំលោភច្បាប់តែម្ដងថ្មីថ្មីនេះទៀតក៏មានការលេចឡើងច្រើននៅសំណង់ឆ្អឹងដែកសង់ខ្ពស់ហើយមិនទាន់មានការវាយតម្លៃគុណភាពនៅឡើយជាមួយគ្នានេះដែរម្ចាស់សំណង់ខ្លះបើស្រាលអាជ្ញាធរមើលស្រាលចាអាជ្ញាធរដោយអាងខ្នងអ្នកនេះខ្នងអ្នកនោះជាដើមហើយនឹងបញ្ហាមួយចំនួនមន្ត្រីជំនាញមានភាពយឺតយ៉ាវក្នុងការចេញលិខិតអនុញ្ញាតសាងសង់ហួសពេលក៏មានដែរលោកស្រុនស្រុនអភិបាលរងខេត្តព្រះសីហនុទទួលបន្ទុកការងារសំណង់និងទំនាស់ដីធ្លីបានមានប្រសាសន៍ថាបញ្ហាទាំងនេះគួរលើកដាក់លើតុដើម្បីរួមគ្នាគិតគូរដោះស្រាយឲ្យបានល្អជៀសវាងពលរដ្ឋមានការរអ៊ូរទាំមករដ្ឋារដ្ឋបាលខេត្តនាំឲ្យប៉ះពាល់ដល់មុខមាត់ខេត្តទាំងមូលលោកស្រុនស្រុនបានបញ្ជាក់បន្ថែមថារយៈការកន្លងមកនេះពាក់ព័ន្ធនឹងវិស័យសំណង់នេះមានបញ្ហា2ដែលបានកំពុងកើតមាន1ម្ចាស់សំណង់មិនគោរពតាមច្បាប់2ការផ្ដល់សេវារបស់មន្ត្រីជំនាញមានការយឺតយ៉ាវនាំឲ្យពលរដ្ឋមិនសប្បាយចិត្តលោកបានបញ្ជាក់ថាបើទោះជាយើងមានលិខិតបទដ្ឋានកតិយុត្តមានច្បាប់និងមានក្រុមការងារហើយក៏ដោយតែការធ្វើការចុះអនុវត្តការងាររបស់មន្ត្រីទាំងនោះហាក់មិនទាន់ស៊ីចង្វាក់គ្នានិងមិនទាន់មានប្រសិទ្ធភាពនៅឡើយចំពោះបញ្ហាដីពុះលោលក់ក៏ជាបញ្ហាត្រូវគិតគូរដែរត្រូវពិនិត្យអំពីហេដ្ឋារចនាសម្ព័ន្ធផ្លូវលូឲ្យបានច្បាស់លាស់ដើម្បីជៀសវាងបញ្ហាប្រឈមនៅពេលខាងមុខរាល់សំណង់ទាំងអស់មេភូមិមេឃុំបានដឹងច្បាស់ណាស់អំពីសំណង់ក្នុងដែនដីគ្រប់គ្រងរបស់ខ្លួនគ្រប់ពេលវេលាលោកស្រុនស្រុនសង្ឃឹមថាលោកមេភូមិមេឃុំចូលរួមសហការធ្វើការងារនេះឲ្យបានសកម្មឡើងវិញស្របតាមស្មារតីគណៈកម្មការដែលបានបង្កើតថ្មីនេះលោកអ៊ីសុកលេងអភិបាលក្រុងថាការចេញច្បាប់ពិតជាយឺតមែនហើយសំណង់ខ្លះទៀតបានសង់ហើយមិនមានច្បាប់គឺមានបញ្ហាប្រឈមនិងដោះស្រាយចំពោះមុខប៉ុន្តែបើមិនឲ្យលោកធ្វើវានាំឲ្យខូចប្រយោជន៍គាត់ព្រោះទីផ្សារបច្ចុប្បន្ននេះពលរដ្ឋត្រូវការធ្វើជាចាំបាច់ព្រោះរងចាំច្បាប់វាយូរពេកតែចំពោះសំណង់រំលោភផ្លូវសាធារណៈរំលោភអូជាដើមមន្ត្រីជំនាញពាក់ព័ន្ធទាំងអស់ត្រូវតែនាំគ្នាទៅពិនិត្យទៅធ្វើយ៉ាងណាកុំឲ្យរំលោភដីសាធារណៈរបស់រដ្ឋបញ្ហាមួយទៀតក្រុមអ្នកពុះដីលោលក់ក្រោយការលក់ដីអស់គាត់វិចលុយទៅបាត់តែដល់ពេលអ្នកទិញត្រូវការធ្វើផ្ទះជួបបញ្ហាដូច្នេះគួរពិនិត្យចំណុចនេះនិងពិនិត្យប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធទីតាំងនោះឲ្យបានត្រឹមត្រូវដើម្បីជៀសវាងបញ្ហានានាលោកជេងស្រុង
Sông chà, bà thiên mình tí riêng trong đàn đầy nà cơ rụp bà này dạ cắm. Sông nón nâng sô rì dào đầy khai bà xe hà nụp. Cả nạng cà mạ cá cho tư bì nợt sông nón. Cua miên chùm đi anh bẹo bó ánh cho tư chìa mùi. Hai miên nẹ đăng đặng nóm chụp bạc lóa. Đàm bây phơ ca nai nóm. Mà chắc sông nón ở cốt bàn dô nâng bênh chật cho ruộm chìa mùi rốt đọc bào khai. Dương tam chữ bạc đấy mình toán cho mình chi sau rồi giáo đấy mình á trên lịch khách anh nhạc bản thể tại giang na lục trên sơn sơn xong ao mình trai chẳng ớt công rung đạc khỉa trở ruộng khỉa bầm ra bồ rốt đòi chăn tết nâng rồi lùn tôi chia giang na cả đời à đông dân mình à bị bá nây cả nạ à bị bá khai bà xe hẳn út sơn ao mình trai chẳng ớt đại miến phía được cách khăn ông cả nạ cầm ca trụt bị nật ca nghe sang sáng nâng sầm nâng bổ rầy nìa bê ní trai khát không thuê ở bàn khăn chiêng muốn nằm bầy bầm rá và chia bố rốt ở bàn lọ bê cho bầm bênh ca nghe trai miên khăn ông ca nghe chồng rốt chìa mùi khăn nghe tai mà đòn công tơ bị nật chơi chơi nôm oi mà chắc sầm nâng mình khó khăn sầm bà thuê dàng ná ruộng khnhi bằng bên phía đất cách đào cho lơ cho bắp chỉ cồn chỉ mùi nị đá à đom à bị ba khét ban sna ơi ông gặp hiệp bồn đa khét trơ sầm ruồi ca nghĩa ơi ban lo thay tiếp đã bày cắt bánh thói ca rồi u rồi tóm rồi bắp rồi chia chấn nâng thành nia thả sẽ và rồi bắp luôn miên rồi sẽ đập hiệp còn đập hiệp nâng tầm là hiệp à chưa tục chất pi sa thì là nại chuẩn sau mình chạy thá sầm สมาสภาพคณะกรรมการตรวจพินิจการเงียสางซองนางสำนองบริระบบรัฐบาลคายประเสริฐนุเนียเปนิรวมอภิบาลคายเจียประเทียนอภิบาลร้องมันเนี่ยเจียอนุประเทียนนางเมียนสมาชิกจำนวนประมวลเนี่ยเตี้ยขนงนกเมียนลงเมธีวิประจำรัฐบาลคายประเสริฐนุมันเนี่ยพองได้บรรทบปีบังการคณะกรรมการทำไมนี้ไอ้ดอมยุนมินเมียนกระไดลงปั้งถ่าการเงียบกรงสำนองในคายประเสริฐนุนังธนีบานในพิบล้อประสาเจียงมุน